អ្នកកំបាំងប្រាំ៦យ៉ាងជួយរក្សាចំណងអពីពីពីនិងជួយឲ្យជីវិតគ្រួសារកាន់តែមានសុភមង្គលទីមួយអ្នកត្រូវតែចងចាំថាមនុស្សគ្រប់គ្នាសតតែមានចំណេះខោយរៀងៗខ្លួនមិនថាអ្នករើសយកនរណាជាដៃគូជីវិតអ្នកនោះទេគេនឹងមានចំណេះខ្វះខាតចាក់ជាមិនខានបើអ្នកបដោតតែទៅលឺចំណេះខោយរបស់ប្តីឬក៏ប្រពន្ធរបស់អ្នកនោះអ្នកនឹងឃើញតែគាត់ខុសនេះខុសនោះឲ្យរកចំណេះខ្លាំងរបស់គាត់មិនឃើញនោះទេ ចំណុចទី2អ្នកត្រូវចាំថាមនុស្សគ្រប់គ្នាមិនមានណាល្អអត់ខកខានទេគឺគ្រប់គ្នាសុទ្ធតែធ្លាប់មានប្រវត្តិមិនល្អខ្លះមិនមានណាល្អម្នាក់ល្អអត់ខកខាននោះទេបើអ្នកសម្រាប់ចាត់រៀបការជាមួយណាល្អម្នាក់ហើយសូមឈប់ចោលចិត្តឬកុលរឿងអតីតកាលរបស់គាត់ទៀតអ្វីដែលសំខាន់បំផុតគឺរឿងបច្ចុប្បន្នរបស់ដៃគូរបស់អ្នករឿងចាស់ចាស់វាបានកន្លងផុតបាត់អស់ទៅហើយលើកឡើងតោឲ្យគាត់និងបំភ្លេចរឿងពីមុនចោលផ្តោតលើបច្ចុប្បន្ននិងសម្លឹងទៅអនាគត ទី3អ្នកត្រូវចាំថាគ្រប់ចំណងអពិបិភាកទាំងអស់សុទ្ធតែមានបញ្ហារៀងរៀងខ្លួនមិនមែនរៀបការឲ្យស្គាល់តែសុភមង្គលនោះទេស្នេហ៍ពុតប្រកាសកាត់ឡៅនៅក្រីលំបាកត្រូវតស៊ូថែរក្សាចំណងអពិបិភាកទាំងអស់គ្នាប្តីប្ដាចិត្តថាអ្នកនឹងរួមជីវិតជាមួយប្តីឬក៏ប្រពន្ធរបស់អ្នកមិនថាជើសកាត់ក្រៃក្រោលំបាកក៏មិនត្រូវបោះបង់គ្នាចោលដែរហើយជិះវៀងអង្គើហឹងសានឹងការផិតក្បត់ ទី4ចំណងអពីពិពីមានភាពជោគជ័យឬក៏មានសុភមង្គលខុសៗគ្នាទៅតាមគោនីមួយនីមួយកុំយកគោខ្លួនទៅប្រៀបធៀបជាមួយនឹងអ្នកនដីថាគូគេយ៉ាងនេះឬគូគេយ៉ាងនោះយើងមិនអាចដូចគេនោះទេហើយគូរបស់គេក៏មិនអាចដូចយើងនោះដែរទី5អ្នកត្រូវដឹងថាมันមានចំណងអពីពិពីណាមួយល្អអត់ខចោះរហូតនោះទេការរក្សាចំណងអពីពិពីដើរឲ្យភាកីទាំងពីរត្រូវប្រឹងប្រែងខ្លាំងណាស់ស្មោះត្រង់តាំងចិត្តរក្សាគ្នារៀងរាល់ថ្ងៃ អភិបិភិយាគឺដូចជារົດយន្តដែរគឺត្រូវថែរក្សាសម្អាតនិងជួសជុលជាប្រចាំបើមិនដូច្នោះទេវានឹងខូចគណ្ដាលផ្លូវហើយអាចនាំឲ្យផលវិបាកឬគ្រោះថ្នាក់ដល់អ្នកប ਾਕ បោនិងអ្នករួមដំណើរនៅថ្ងៃណាមួយជាមិនខានដូច្នេះអ្នកត្រូវតែរក្សាចំណងអភិបិភិយាឲ្យបានល្អប្រសិនបើមានអវយវមានយល់ឬក៏ខុសទាស់ជាមួយគ្នាសូមជជែកគ្នាដោយសន្តិវិធីនិងរកដំណោះស្រាយរួមទី6ការរៀបការគឺប្រៀបដូចជាការប្រកាសសង្គ្រាមហើយសត្រូវរបស់អ្នក គឺមានដូចជាការមិនយល់ចិត្តគ្នាភាពបញ្ចេះអត់អោនឲ្យគ្នាជាន់ទី3ភាពកំណាញ់រឹងតឹងខ្វះក្តីស្រឡាញ់ឲ្យគ្នាភាពខ្ជិលច្រអូសខ្វះការគោរពគ្នាការប្រច័ន្ទនិងការផិតក្បត់សូមចងចាំនៅអនុសាវរីយ៍ល្អៗនៅពេលដែលអ្នកចាប់ផ្ដើមតាក់តងគ្នាដំបូងប្រសិនបើមានអវ័យមិនប្រកបរដីមានអវ័យទោះចិត្តគ្នាសូមជួយចិត្តគ្នានិងរកដំណោះស្រាយរួមគ្នាដើម្បីឲ្យពីវិពីរបស់អ្នកបន្តទៅមុខដោយរលូន